សួស្តីអ្នកនរគ្នាឲ្យ admin សុំទោសចំពោះការដែល admin ចេញវីដេអូយឺតណា admin សង្ឃឹមថាអ្នកនរគ្នាអត់ភ្លេច admin ចោះឥឡូវកុំឲ្យអ្នកនរគ្នាខាតពេលយូរឥឡូវ admin បានឆ្លៀតពេលតនេតនេហ្នឹងបើធ្វើវីដេអូឥឡូវហ្នឹងគឺភាគ3របស់យើងហ្នឹងបានចេញហើយអ្នកនរគ្នាតោះទៅមើលអស់គ្នាកុំឲ្យខាតពេលមកតប៉ែមួយ admin អើយនំច្រើនណាស់មិនដឹងយកមួយណាដល់មួយណាទេអីយ៉ាជ្រើសនំមួយបាត់ហើយ នេះអ្នកនាងនំរបស់អ្នកនាង អស់កូននិយាយអញ្ចឹងអ្នកនាងឈ្មោះអ្វីដែរ គឺខ្ញុំឈ្មោះ អាឡូបងប្រុសចាលេខទឿខ្ញុំទៅដល់ឥឡូវហើយអ្នកនាងខ្ញុំសុំតផងបងខ្ញុំគាត់ខលហៅហៅ ចាអត់អីទេបើមានវាសនាជួបគ្នាទៀត ចា បញ្ញានិយាយអញ្ចឹងចែឮថាបញ្ញាទៅបង្រៀនគេតើអាហ្នឹងពិតអត់អូន ចាចារឿងហ្នឹងពិតតើជ្រើជាចាឯងមកជួបខ្ញុំហើយមកទៅផ្ទះខ្ញុំហ្មងអើចា ចាស់អូនតោះអញ្ចឹងទៅហ្មងទៅ ពួកឯងទាំងពីរនាក់គឺជាណាគេណា យើងជាអ្នកកំណាកថាយើងមកនេះគឺ ពួកឯងក៏មកប្រាប់យើងថាពួកឯង នឹងហើយមានណាទៀតឯងយកចង់មើលដងកាទៀតចូល កុំចូលមកកុំចូលមក ពួកឯងចង់ធ្វើគេ ផ្ញើទុកសិនចុះ ខ្ញុំអរគុណលោកច្រើនហើយដែលបានមកជួយខ្ញុំ មកឲ្យគេកុំតែទៅធ្វើគេមកជួយមកជួយឯងចឹង ខ្ញុំមិនដឹងទេគ្រាន់តែចេញមកគឺគេមកវាយចឹងតែម្ដង នេះបើចាំចាំចាំជួយទៅតែចូលកុំមានបញ្ហាទេ អូខេមកចង់យើងទៅទៅ អីកញ្ញាឯងមានដល់បាត់មុនហ្នឹងបងបញ្ញាឯងត្រូវគេស្កាក់វាយតាមផ្លូវ ហាថាម៉េចបងប្រុសខ្ញុំត្រូវគេបាយបងប្រុសមានការអីអត់ បងអត់កាត់អីអូនឯងមិនចាំបារម្ភពីបងទេ ចូលណាគេជាអ្នកបញ្ជាទៅបងស្រីហាមកឯងមានដឹងអត់ចុះ បងអត់ដឹងឯងពីបងទៅដល់ពួកហ្នឹងវារកអស់បាត់ហើយណា បើអញ្ចឹងយើងប្រញាប់ទៅបើសិនជានៅយូរទៀតប្រហែលជាពួកវាមកវិញហើយ បើជើទៅទីយើងមកចឹងមកចានេះទៅទៅទីមកទៅបោះសិជាលោខ្លាចពួកវាស្កាក់វាយចេញតាមផ្លូវ អឺមកហើយតែចានេះតាចាំហើយចាំខ្ញុំខ្ញុំទៅដល់ណា ខ្ញុំមិនដឹងទេលោកឯងចង់ទៅណាទៅទៅ តែបងប្រុសយើងហៅណាក៏គាត់ដែរបានជួយបងឯងដែរអញ្ចឹងឲ្យគាត់ទៅផ្ទះយើងដែរហ្មងទៅ អឺអឺបើបងអូនស្រីឯងនិយាយចឹងហើយឲ្យទៅផ្ទះក៏បានដែរទៅ មានតែកញ្ញាទេចិត្តល្អមនុស្សដែលខ្លះទេចិត្តជាអៀនគេខំជួយពនាមគ្រាន់តែគេសុំទៅផ្ទះដែរមិនឲ្យគេទៅ យ៉ាងមិនតែនៅល្អូទៀតណាខ្ញុំដូរចិត្តលេងឲ្យទៅហើយណា អេអេតើតើតើយីនិយាយតិចទៅសោះប្រញាប់ទៅញ័រណាតោះតើមកស្អីទៀតពួកនឹងមកតន់ងាប់អស់គ្នាលើហើយ ជម្រាបសួរដូចជាសួស្តីអ្នកនរគ្នាខ្ញុំចង់មានរឿងចង់ប្រាប់អញ្ចឹងណាអ្នកនរគ្នាមូលហេតុដែលរឿងរឿងចេញយូរហ្នឹងដោយសារខ្ញុំរវល់ហើយបើសិនជាក្នុងវីដេអូហ្នឹងមានកន្លែងខ្លះសលេងខ្លះឬកន្លែងខ្លះវាអត់លឺហ្នឹងគឺថាពេលខ្ញុំឆ្លៀតពេលបញ្ចូលទេពេលខ្លះបញ្ចូលពេលយប់ទៅខ្ញុំត្រូវនិយាយកាត់បន្ថយសំឡេងព្រោះគៀកម៉ោងអញ្ចឹងទៅខ្ញុំត្រូវនិយាយស្ងាត់ស្ងាត់ព្រោះភាគច្រើនខ្ញុំទៅណេជួនកាលក៏ខ្ញុំអត់បានធ្វើ ហើយពេលខ្លះទៀតខ្ញុំដូចជាបច្ចុប្បន្នហ្នឹងចឹងគឺថាខ្ញុំខំបញ្ចូលសលេងតាំងពីម៉ោង10ដល់ពេលឡើងមកដល់ម៉ោងល្មង2អីមានអីក៏កាត់និយាយទៅកាត់នឹងហើយអស់ហ្មងទៅពេលមើលទៅច្រឡំតួមានជាការច្រឡំតួជាខ្លាំងគឺថាចែខ្ញុំច្រឡំតួពេលហ្នឹងឈុតឡើងហ្នឹងគឺត្រូវតួនីតាទេក៏ប៉ុន្តែខ្ញុំច្រឡំតួពិសេសយកមកដាក់ចូលទៅមានជាការច្រឡំមួយជាទៅបណ្ដាឲ្យខុសមានអីត្រូវកាត់ធ្វើសាមីជាទៅគឺ វេទនាខ្លាំងមែនតើទៅបណ្ដាខ្ញុំនឹងមានជាការមួម៉ៅជាខ្លាំងពេលដែលកាត់ខុសបែបនេះនិយាយទៅមានតែប៉ុណ្្នឹងហើយបើសិនជាក្នុងវីដេអូហ្នឹងកន្លែងខ្លះលឺកន្លែងខ្លះលឺខ្ញុំសុំទៅផងណាព្រោះវីដេអូហ្នឹងខ្ញុំឆ្លៀតពេលធ្វើបន្តិចបន្តិចទេអញ្ចឹងណាអ្នកគ្នាអូហ្នឹងហើយមួយទៀតអ្នកគ្នាក្នុងវីដេអូហ្នឹងវាអត់មានឈុតតភាគ4ណាមានឈុតតនៅពេលនៅក្នុងផ្ទះហ្នឹងឯណាអ្នកគ្នាដោយសារឈុតហ្នឹងកាត់ចោលយកបណ្ដោយឈុតបន្ទាប់ទៀតហ្នឹងគឺឈុតនៅសាលាយកបណ្ដោយពេលនៅសាលាហ្នឹងនឹងមានតួថ្មី តួថ្មីថ្មីចេញមក4 5នាក់ទៀតណាអ្នកគ្នារងចាំមើលភាគ4ទាំងអស់គ្នាឥឡូវភាគនេះចប់ត្រឹមហ្នឹងហើយអ្នកគ្នាបាយបាយ។